តាមមេត្តាបិតាកំមារបស់យើងទាំងអស់គ្នាអញ្ចឹងថាថ្ងៃនេះជាកូនជាចៅប្រុសស្រីគ្រប់រូបទាំងអស់ដែលបានធ្វើបុណ្យកកណារបស់ទៀនពុទ្ធចំពោះហើយថាជាជាតិជាវត្តមូលនៅក្នុងរលករំជួយនៃអថាសិរមិកនៅក្នុងទេវតមូលដែលតាមទាំងមូលនេះនៅក្រុមទាំងយន្តការទាំង5ពីសម្ដាដែលកូនចៅបានរងបានហើយថាបៃតងសម្រាប់អ្នកមានសិលប្រគេនចំពោះព្រះសង្ឃជាអ្នកមានសិលបរិសុទ្ធអបរិសុទ្ធនឹងកាយស្អាតដាក់ចង្ហាន់ក្នុងបាត្រហើយចំណាយថាថាអនុបទានអ្នកសម្រាប់ឧទ្ទិសចំពោះអ្នកស្លាប់ណាដៃឆ្វេងណាសម្រាប់ការបន្តបាយដែរពេលលោកសូមធម៌បានសន្ទោឧទ្ទិសទៅយកអាចារ្យតែងទៅសូមថាយ៉ាងកញ្ចិតកុសលកម្មបានថ្ងៃនេះជាកូនចៅប្រុសស្រីជួនជាតិខ្មែរព្រមទាំងជួនជាតិជប៉ុនទាំងពួងបានធ្វើបុណ្យរំលឹកហើយថារំជួយដៃសន្តិភាពនៅក្នុងប្រទេសជប៉ុនទាំងមូលដែលកូនចៅទាំងអស់គ្នាបានធ្វើបុណ្យនៅក្នុងថ្ងៃនេះបានឧទ្ទិសឲ្យចំចំខ្លួនតរិខកោធងអីចឹងហ្នឹងបានទៅជាអ្នកតតតាមចំណុចនេះហើយអស់លោកវិសាទីជនសប្បុរសប្រុសស្រីគ្រប់រូបទាំងអស់អញ្ចឹងតាមចំណុចនេះគឺសំខាន់ណាស់ដែលជាអ្នកកាន់ព្រះពុទ្ធសាសនាហើយជាអ្នកក្ររូបប្រាក់បាក់ហេតុអីយើងឲ្យចប់អ្នកដតីក៏អ្នកដតីឲ្យចប់ដល់យើងដែរតាមចំណុចហ្នឹងអញ្ចឹងការដៃស្អាតចំពោះអ្នកមានសោកេចំពោះអ្នកពុះរៀននៅក្នុងពុទ្ធសាសនាឯតែឆ្វេងអនុបទានណាសម្រាប់អ្នកស្លាប់ទៅដូចជាជំនឿពុទ្ធគ្រូនៅក្នុងទេពុទ្ធប្រកាន់ញាតិញាតិការរបស់ញោមក៏បាទថាបើញោមអស់ប្រែទៀតDisquino, el idio, ご説明申し上げます。今、皆様が左手でご飯を入れるときの意味なんですけど、その右手で使った、右手でご飯を入れるときは、それは僧侶への、施しという意味で、この右手の、ね、ご飯を入れるとき、これは、亡くなった祖先または犠牲者になったになった方々への、施しという意味です。ព្រះអរបស់បានប្រែជាភាសាជប៉ុនឲ្យជាជាតិជប៉ុនអត់ថ្លៃជាជប៉ុនទេដើម្បីអធិប្បាយបន្តទៀតបើការតាមចំណុចនេះញាញោមភាសាទៅជឿសប្បុរសប្រុសស្រីហេតុអីយើងជាអ្នកកាន់ព្រះពុទ្ធសាសនាទាំងអស់គ្នានៅពិភពលោកដូចជាប្រទេសថៃប្រទេសកម្ពុជាប្រទេសភូមាប្រទេសឡាវប្រទេសសរៃលង្កាប្រទេសធំៗទៅទៀតដែលជាអ្នកកម្មប្រពុទ្ធសាសនាសូម្បីប្រទេសជប៉ុនជាអ្នកកម្មប្រពុទ្ធសាសនាដែរប៉ុន្តែការជាមហាយានយើងថាទៅហើយយានយានតូចប៉ុន្តែមហាយានបើថាយានធំយានធំហ្នឹងគឺការកម្មប្រពុទ្ធសាសនាតែមួយទេយើងយកជាសាធិជនសប្បុរសប្រុសស្រីគ្រប់រូបទាំងអស់តែអរហើយយើងជាកូនខ្មែរព្រមទាំងជាជាតិជប៉ុនសិតជាអ្នកធ្វើបុណ្យធ្វើទានទាំងអស់គ្នាតាមចំណេះនេះបានអតិសង្ឃច្រើនណាស់ដែលញោមចំណាយហើយថាមច្ឆរិយៈសេចក្តីកំណាច់បន្តខ្លួនបន្តខ្លួនដូចម្ដេចទៅតែខំធ្វើបុណ្យធ្វើទានទាំងក្នុងថ្ងៃហ្នឹងតែជន់ចង្ហាន់ទាំងស្រាក់ទាំងត្រាក់ទាំងចានទាំងចានយកដាក់នៅក្នុងបាត្រហើយដៃស្រាប់ដាក់នៅក្នុងបាត្រដៃឆ្វេងសម្រាប់ឧទ្ទិសចំពោះអ្នកស្លាប់ទៅហើយដូច្នេះហើយតែញោមរីករាយសប្បាយនៅក្នុងពុទ្ធបន្ទើបតដល់ព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាសុទ្ធិសុទ្ធិអបច្ចតាំងសេចក្តីមិនបរិសុទ្ធទៅបរិសុទ្ធនៅលើចិត្តញោមសប្បុរសប្រុសស្រីគ្រប់រូបទាំងអស់ប្រសិនបើញោមអសប្បាយរីករាយថាថ្ងៃនេះខ្ញុំប្រកាសណាដែលរីករាយថាបានជួបចាស់ប្រងបានអូនទើបទៅដល់បកបការីជួនទៀតការបិតាកុំបានព្រមទាំងធ្វើបុណ្យចក្រណារកិច្ចគម្រោងមួយឆ្នាំសម្រាប់រលកនឹងជួយដីសុនមីនៅក្នុងប្រទេសជប៉ុនទាំងមូលយើងជាជួនជាតិខ្មែរប៉ិតប្រកបណាស់ប៉ុន្តែយើងដូចថាបណ្ណសិកាចិត្តជួនជាតិជប៉ុនទាំងមូលទាំងអស់គ្នាព្រោះថាជាតិសាសន៍នីមួយៗយើងសម្លាញ់គ្នាដូចជាបងនិងប្អូនតាមចំណុចនេះគឺត្រេកអរណាស់ញោមតែការសាមគ្គីភាពនឹងធ្វើឲ្យថាដូចជាខ្សែ3ដែលយើងក្នុងតែមួយដែលយើងរួមគ្នាសម្លាញ់គ្នារយៈតរងអាចគឺជាបងប្អូនត្រង់ចំណុចនេះអនិសង្ឃការធ្វើបុណ្យធ្វើទានដែរចំណែកប្រពុទ្ធសាសនាអត់មាននិន្នាការជាជាតិសាសនាទេសម្លាញ់គ្នាទាំងអស់ណាដូចជាបងប្អូនតែបញ្ញោឲ្យខំធ្វើបុណ្យកុសលអំពើល្អកុំធ្វើបង្កាត់សម្លាប់មនុស្សអពេលយើងរាប់បានដោយគាត់ហើយខ្ញុំអាចារ្យតែងការសមាធិទៀតអាការសមាធិទៀតនេះប្រាច់ដើម្បីយើងធ្វើបុណ្យធ្វើទានដល់5ដែរមនុស្សគ្រប់រូបទាំងអស់ញោមទី1បាណាកុំឲ្យសម្រាប់សាស្ត្រ
ណាទីមួយក៏ឲ្យសម្រាប់សត្វគឺមនុស្សយើងគ្រប់គ្រងមិនថាសត្វឬមិនថាមនុស្សទេសត្វជាអ្នកមានអនិច្ចាឲ្យថាមានជីវិតរស់រានដូចគ្នាទាំងអស់បើសិនបើយើងមានសេចក្តីសប្បាយសម្រាប់មនុស្សដីឬសត្វដីនិស្សិតមានជីវិតចង់រស់ដូចយើងដូចគ្នាបើសិនបើយើងឲ្យសេចក្តីសុខដល់អ្នកដទៃអ្នកដទៃក៏ឲ្យសុខដល់យើងដែរឯនោះធ្វើទៀនហើយថាលះមច្ចរយៈគ្រប់បាយយ៉ាងហើយថាបានណាហើយបានណាទៅបាត់តកុំឲ្យសម្រាប់សត្វទីពីអត្តនីទៀតណាកុំឲ្យលួចទ្រព្យអ្នកដទៃធ្វើឲ្យតែទង្វើល្អធ្វើឲ្យតែសុចរិតយ៉ាងណាប្រសិនបើយើងកើតជាមនុស្សហើយគិតតែលួចខ្វាន់អ្នកដទៃកាត់សម្រាប់អ្នកដទៃតើទង្វើរបស់អស់នឹងគេគេគ្រប់តាមនឹងយល់អត់គ្រប់តាមទេ